នេះគឺជា vivo S1 វាមានកាមេរ៉ា3ប្រើអេក្រង់ AMOLED scan ម្រាមដៃក្រោមអេក្រង់និងមានថ្មដល់ទៅ 4500 មីលីអាំពែហើយវាស្ថិតនៅក្នុងទឹកលុយត្រឹម$299ប៉ុណ្ណោះហេសួស្តីអ្នកទាំងអស់គ្នាខ្ញុំបាទចនសីខ្ញុំបាន smartphone នេះកាន់តែក្នុងដៃប្រហែលជា10ថ្ងៃដែរហើយនេះជាអ្វីដែលខ្ញុំចង់និយាយពីទូរស័ព្ទត្រកូល S series ថ្មីរបស់ vivo Came through tripping Aquafina, I'm sipping 15, kept a weapon on me. Blow make digits, I'm on my business, stack chicken like what it's gon' be. មានរឿងខ្លះដែលអ្នកត្រូវដឹងនេះគឺជា smartphone ត្រកូល S ដំបូងរបស់ vivo ហើយវាក៏ជា smartphone ដំបូងបំផុតរបស់ vivo ដែលកំពុងចេញច្រំទីផ្សារអាស៊ីនៅខែកក្កដាផងដែរចំណែកស្រុកយើងក៏ស្ថិតនៅក្នុងចំណោមប្រទេសដែលមានវាប្រាមុនទីផ្សារធំរបស់ឥណ្ឌាទៀតផងការវាយលុកទីផ្សារផ្សព្វផ្សាយធំបំផុតរបស់ត្រកូល S ចំនួនថ្មីលើកនេះគឺរៀងសម្បើមបន្តិចដោយសារមួយរយៈនេះមានសារព័ត៌មានចុះផ្សាយច្រើនហើយវីដេអូពាណិជ្ជកម្មក៏ហោះចេញប្រងព្រាតពេញបណ្ដាញសង្គមដែរអញ្ចឹងយើងអាចរំពឹងថាត្រកូល S វានឹងមានផ្លូវវែងឆ្ងាយជាងនេះនៅពេលអនាគតបើសិនជា S1 កើនឡើងការគាំទ្រខ្លាំង vivo S1 ទទួលបានការ design បានយ៉ាងល្អលើខ្នងខាងក្រោយហើយក៏ជាចំណុចទាក់ភ្នែកបំផុតពី smartphone នេះផងដែរយ៉ាងណាក៏ដោយសារធាតុបំពាក់ស្រោបទូខ្លួននេះមិនមែនជាលោហៈទេដោយសារការកាត់បន្ថយលើតម្លៃអញ្ចឹងវាក៏រៀងសោកស្ដាយបន្តិចដែរខ្ញុំសូមណែនាំឲ្យអ្នកប្រើស្រោម case ជ័រដែលគេបានបន្ថែមមកក្នុងប្រអប់ស្រាប់ទៅព្រោះសូមចាក់ទឹកប្រាក់វាអាចនឹងងាយសឹកឆ្កូតបើសិនជាអ្នកមិនប្រយ័ត្នដាក់វានៅលើតុគ្រើមឬច្រឡំដាក់វាជាមួយហោប៉ៅដែលមានសោ S1 មានពីរពណ៌គឺ Osmic Green និង Skyline Blue ដែលខ្ញុំកំពុងកាន់នេះចំណុចដែលគួរឲ្យចាប់អារម្មណ៍នោះគឺថាបើសិនជាយើងមើលចំធម្មតាវាកាត់3រសជាតិកែងស្ដាំខាងលើវាចេញទឹកសមុទ្របែបស្រាលកណ្ដាលរាងដិតបន្តិចនិងក្រោមគេឡើងបែបផ្កា lavender ហើយនៅពេលមានពន្លឺចាំងចំដូចជាអំពូលឬក្រោមថ្ងៃវានឹងឡើងខ្សែឆ្នូតបែបព្រះអាទិត្យចេញដេញភ្លឺតែម្ដងអ្នកដែលចេះគិតឃើញទាញរចនាបថបែបនេះចេញគឺពិតជាមានភាពច្នៃប្រឌិតមែនទែនបើទោះជាយើងធ្លាប់ឃើញចំណាំងស្រដៀងនេះនៅលើ smartphone vivo មកហើយមែនតែនេះជាម៉ូដថ្មីមួយទៀតដែលយើងស្វាគមន៍ក្នុងការកើតមានឡើងសម្រាប់ការចាប់កាន់ប្រើយើងមិនទទួលអារម្មណ៍ថាធ្ងន់ទេវាស្រាលត្រឹម179ក្រាមហើយក៏ស្និទ្ធជាប់ដៃល្អដែរដោយសារទូខ្លួនវាជាជ័រដូចនេះរអិលមិនចង់មកតោងឡើយថ្មីបើថ្មនៅក្នុងនេះធំមែនតែវាក៏មិនមានកម្រាស់ក្រាស់ដែរ vivo ឆ្នៃស្រោបមកបានត្រឹម8មីលីម៉ែត្របន្តិចប៉ុណ្ណោះជ្រុលរំលឹកពីថ្មខ្ញុំនឹងនិយាយពីកម្លាំងវាឲ្យហើយរឿងនោះគឺថានេះជាផ្នែកដែលខ្ញុំអាចប្រាប់ឲ្យអ្នកមិនឲ្យខ្វល់ពីជីវិតថ្មរបស់ S1 នេះបានខ្ញុំឲ្យស្តង់ដារ smartphone នេះដល់3តង់បូកទី1ខ្ញុំបានតេស្តវាបែបអ្នកធ្វើការលើខលសារថតរូបវីដេអូនិងកម្មវិធីទូទៅវាអាចអូសផុតដល់ទៅ2ថ្ងៃផុយថែមទាំងសល់ទឹក 24% បន្ថែមទៀតផងចំណែកក៏តេស្តបែបខូខើកំឡុងពេល10ម៉ោងកន្លះបែបកំពូលអ្នកលេងខ្ញុំប្រើលើ 4G Wi-Fi សាកទៅមកលើ PUBG 72ម៉ោង Rule កន្លះម៉ោងជាប់ហ្គេមផ្សេងខ្លះទៀតកន្លះម៉ោងមើលវីដេអូ2ម៉ោងជាប់ក្នុងកម្រិតពន្លឺ 70% និង Facebook កម្មវិធីទូទៅបន្ថែមវាសល់ទឹក 26% ក្នុងនឹងសម្រាប់បន្តប្រើថែមទៀតផងឡើយសម្រាប់មុខងារសាកថ្ម S1 ប្រើ Dual Engine Fast Charge ខ្ញុំតេស្តផ្ទាល់ពី20ទៅ 100% វាចំណាយពេល1ម៉ោង50នាទីដើម្បីសាកពេញអ្វីដែល set នោះគឺវានៅតែប្រើរុន micro USB វាគួរតែ C តែវានៅតែអត់ C ហើយចិត្តនេះមានរុនដតកាស 3.5 មីលីម៉ែត្រនិង speaker សំឡេងមួយគ្រាប់វាលាន់ល្មមគ្រាន់តែនៅរាងស្រាលនិងមិនមានកម្លាំងបាសធាក់ចេញខ្លាំងឡើយឡើងមកខាងស្ដាំយើងឃើញមានប៊ូតុងសំឡេងនិងប៊ូតុងចាក់សោចំណែកចំហៀងខាងឆ្វេងមានសន្ទះដាក់ SIM បាន2និងបន្ថែម memory card ព្រមគ្នាក្នុងពេលតែមួយឡើយក្រោមបន្តិចមានប៊ូតុងថ្មីមួយទៀតដែលគេហៅថា Smart Button ដែលចុចម្ដងសម្រាប់ចូល Google Assistant និងចុចពីរដងដើម្បីចូលមុខងារចូលវិញយើងប្រើវាសម្រាប់សម្គាល់រូបភាពនៅលើអេក្រង់តែលើផ្នែកសុវត្ថិភាពគឺរំពឹងលើកាមេរ៉ាដំណក់ទឹកដែលធ្លាក់ចូលហៀអេក្រង់នេះសម្រាប់ scan មុខវាដោះសម្គាល់បានលឿនខ្លាំងទោះបីនៅកន្លែងពន្លឺខ្សោយក៏ដោយតែដូចខ្ញុំធ្លាប់បានប្រាប់ពីមុនអញ្ចឹងបើមិនចង់បែកធ្លាយអ្នកគួរតែប្រើ sensor scan ម្រាមដៃក្រោមអេក្រង់នេះវិញទៅវាមានសុវត្ថិភាពខ្ពស់ជាងនិង scan ដោះសោបានលឿនទៀតផងខ្ញុំពិតជាចាប់អារម្មណ៍មែនទែនដែល vivo អាចសេរីដាក់ sensor scan ម្រាមដៃក្រោមអេក្រង់ជាមួយបន្ទះបង្ហាញ Super AMOLED កម្រិត Full HD+ នៅលើ smartphone តម្លៃទាបបែបនេះបានហើយវាថែមទាំងមានទំហំធំដល់ 6.38 អ៊ីងជាមួយ density ខ្ពស់ 404 ppi ទៀតផង
វាជាអេក្រង់ល្អដែលបង្ហាញទឹកពណ៌បានដិតស្រស់មានកម្រិតម៉ត់គ្រប់គ្រាន់ដល់ការសម្លឹងមើលបានច្បាស់និងអំណោយផលដល់មុខងារ Night Mode បង្ហាញ UI បានខ្មៅងងឹតឬក៏មុខងារ Always on Display លេចចេញសម្រាប់បង្ហាញមើលម៉ោងនិងសារដំណឹងពេលយើងបិទអេក្រង់ផងដែរកម្លាំងដែលអូសនៅក្នុងម៉ាស៊ីននេះគឺជា MediaTek ចំនួនថ្មី Helio P65 RAM 6GB ជាមួយទំហំផ្ទុក 128GB មកស្រាប់ RAM និងទំហំផ្ទុកប៉ុណ្នេះគឺសមរម្យជាងការទារលុយពីយើងរបស់ Google Pixel 3a ដែលមាន RAM ត្រឹម 4GB និងទំហំផ្ទុក 64GB អាចនិយាយបានថាបទពិសោធន៍ប្រើនៅលើ Android Pie ស្រោប FunTouch OS 9 ថ្មីនេះគឺរលូនល្អប្រសើរច្រើនយើងទទួលដឹងពីល្បឿននៃការអូសទៅមកបដូរពីកម្មវិធីមួយទៅកម្មវិធីមួយចលនាឆ្លាស់ទៅមករអិលមែនទែន RAM ប៉ុណ្នេះអាចទ្រាំកម្មវិធីបើកចោលបានច្រើនហើយ chip Helio P65 ក៏ខ្លាំងល្មមក្នុងការអូសហ្គេមធំៗក្នុងកម្រិត setting ល្អផងដែរ PUBG អាចលេងបានដល់ high ជាមួយ frame rate ធម្មតាតែមិនអាចឡើង port លើពីនេះទេចំណែក rule អាចទាញ port ដល់ ultra តែខ្ញុំណែនាំឲ្យត្រឹម graphic high ក្នុង resolution ultra បានហើយដើម្បីរក្សាកម្រិត FPS បានខ្ពស់សម្រាប់ Ultra 9 និង DR វិញវាអាចឡើង graphic ដល់កប់បានហើយកម្ដៅគឺមិនងាយឡើងក្ដៅគួរឲ្យកត់សម្គាល់ទេណាមួយដែលសារខ្នងវាជាជ័រដោយនេះវាក៏មិនងាយចម្លងចំហាយចេញពីខាងក្នុងដែរ FunTouch OS ថ្មីនេះទទួលបានការដោះខាត់ច្រើនវាចាស់ទុំជាងមុននិងមិនព្យាយាមតែងខ្លួនដោយ iOS ទៀតទេដោយ Shortcut Center ថ្មីមានរចនាបថប្លែកស្អាតវារៀបមុខងារផ្លូវកាត់មានរបៀបទាំងកន្លែងគ្រប់គ្រងពន្លឺនិងសំឡេងហើយវាក៏មានបន្ទះ Shortcut កម្មវិធីទៅតន្ត្រី Panty YouTube និង TikTok ទៀតផងមុខងារកាមេរ៉ាក៏រក្សារសជាតិដើមរបស់ vivo តែថែមមុខងារប្លែកមួយចំនួននៅលើ Fun Video វាថតសាច់គិតជាសេកង់ជាមួយភ្លេង effect កំសាន្តនិងបែបដុតមួយចំនួនដោយមាននៅលើ TikTok ដែរហើយ Ultra Game Mode ថ្មីនៅលើនេះវាមានញាត់មុខងារមានប្រយោជន៍ច្រើនសឹងតែលើសពីអ្វីដែលយើងត្រូវការដែលកំពុងអ្នកលេងភាគច្រើនប្រកាសជាចូលចិត្តដូចជាបង្កើនល្បឿនបិទកម្មវិធី background និងរក្សាល្បឿនកម្លាំងម៉ាស៊ីនទេបើទោះជាលេងក្នុងរយៈពេលយូរក៏ដោយអញ្ចឹងតើកាមេរ៉ា3គ្រាប់ទាំងនេះធ្វើការយ៉ាងម៉េចដែរវាមាន lens ដើម 16 megapixel aperture 1.7 lens ទូលាយ 8 megapixel aperture 2.2 និង lens 2 megapixel មួយគ្រាប់ទៀតជា depth sensor សម្រាប់សម្គាល់កម្រិតព្រាលអូខេនេះជាចំណុចបាក់ចង្កេះមួយដំបូងខ្ញុំដឹងថាតម្លៃវាប៉ុណ្ណឹងតែខ្ញុំពិតជាមិនបានរំពឹងមុនថាកាមេរ៉ាវាធ្វើបានល្អគ្រាន់បើបែបហ្នឹងទេខ្ញុំគិតថាវាគ្រាន់តែជាការគប់ភ្នែកចូលច្រើនគ្រាប់ឲ្យឃើញច្រើនដោយ smartphone ទូទៅតែក៏មិនបានន័យថាវាកប់ដែរវាគ្រាន់តែល្អគ្រប់គ្រាន់និងផលិតរូបភាពមកគួរឲ្យសរសើរបានរូបភាពថតចេញពី lens ដើមញាត់សាច់ detail mode ស្រូបពន្លឺបានច្បាស់ល្អនិងចាក់ពណ៌បានដិតស្រស់ទៀតផងជាមួយ HDR ប្លង់ផលិតមកឲ្យកម្រិត contrast ខ្ពស់និងបំបត្តិពន្លឺស្ញាយក្រោមថ្ងៃផងដែរតែវារៀងឲ្យពណ៌លើសបន្តិចសម្រាប់រសជាតិខ្ញុំវាព្យាយាមធ្វើឲ្យពណ៌ឃើញដិតតែបែបនេះវាប្រកាសជាត្រូវចិត្តមនុស្សទូទៅច្រើនឬអ្នកដែលចង់បានរូបភាពដែលថតចេញមកភ្លាមបានស្រស់ស្អាតភ្លាមចំណែក lens ទូលាយក៏ធ្វើបានប្រសើរដែរទៅលើការបដិយកប្លង់បានធំដល់ទៅ120ដឺក្រេនិងរក្សាកែមមិនឲ្យកោងគ្រាន់តែពណ៌វាចាក់ដិតជាង lens ដើមនិងមានសាច់ស្រាលមិនសូវជាម៉ត់ខ្លាំងទេបើយើងយកមកពិនិត្យមើលនៅលើអេក្រង់ monitor ធំតែនៅលើអេក្រង់តូចឬផុសចូល Instagram ឬ Facebook រូបភាពទាំងនេះវាអាចទាញចំណាប់អារម្មណ៍ពីមិត្តភ័ក្តិរបស់អ្នកបានចំណែក depth sensor លើនេះវាជួយកាត់ព្រាលបានលយរបស់វាហើយនៅពេលតែមួយវាក៏រក្សាពន្លឺបានភ្លឺនិងពណ៌បានស្រស់ទៀតផងទាំងគែមវត្ថុក៏វាសម្គាល់បានត្រឹមត្រូវច្រើនផងដែរតែនៅពេលយប់វារៀងចាញ់ងងឹតបន្តិចហើយរូបភាពថតចេញពី lens ទូលាយឃើញរាងស្រាលនិងជ្រុះសាច់មាត់ច្រើនចំណែក lens ដើមវាស៊ូបានគ្រាន់បើពណ៌រក្សាបានស្រស់គួរសមសាច់មាត់មិនបាត់ច្រើនទេនិងមិនសូវឃើញមានក្របអុចឡើងខ្លាំងឡើយសម្រាប់ការថតវីដេអូ S1 បើឲ្យថតបានចេញពី lens ទាំងពីរក្នុងកម្រិត 1080 គ្រាន់តែវាមិនអាចឆ្លាស់ទៅមកក្នុងពេលតែមួយបានទេខ្សែរូបភាពក៏នៅមានកម្រិតនិងមិនទប់លំនឹងបានថេរល្អឡើយមកកាមេរ៉ា32 megapixel ខាងមុខថតបានសាច់មាត់ច្រើនវាថតឃើញគ្រប់ចន្លោះបើមិនបើក beauty ទេវាសឹងតែឲ្យយើងខ្លាញ់មុខខ្លួនឯងវាថតបានច្បាស់ពេកមួយប៉ុស C ពី6ទៅ7 MB បើសិនជាអ្នកទុកចិត្តលើមុខខ្លួនឯងខ្លាំងមានមុខស្អាតស្រាប់អ្នកអាចបិទ beauty ចោលទៅអ្នកនឹងទទួលបានរូបភាព selfie ដែលអាច print បិទជញ្ជាំងបានច្បាស់តែសម្រាប់អ្នកដែលចង់បានផ្ទៃមុខស្រស់ដោយមិនចាំបាច់វាយ make up បន្ថែម software និង AI នៅលើ beauty mode ចំនួនថ្មីនេះធ្វើបានល្អមែនទែនលើការមិនធ្វើឲ្យមុខឃើញម៉ត់ពេកនិងកាត់ព្រាលបានដាច់ផ្ទៃខាងក្រោយល្អផងដែរខ្ញុំជឿថាប្រិយមិត្តនារីជាច្រើនប្រកាសជាចូលចិត្តអញ្ចឹងនេះជា vivo S1 វាជា smartphone ដែល vivo ដាក់តម្លៃបានត្រូវនិងកញ្ចក់ម៉ាស៊ីនដែលបានកាត់ឡើងនេះ
វាក៏ពិបាករើសចាប់កំហុសពី smartphone តម្លៃ$299ដែលមានអេក្រង់ Super AMOLED scan ម្រាមដៃក្រោមអេក្រង់កម្លាំងម៉ាស៊ីនខ្លាំងគ្រប់គ្រាន់ជាមួយថ្មទំហំ A+ ដែលអាចសាកចូលបានលឿនដែរជាពិសេសវាបំពាក់នឹងបណ្ដុំកាមេរ៉ាដែលធ្វើការបានល្អទៅលើការផលិតរូបភាពបានស្អាតនិងមានកាមេរ៉ាមុខទំហំធំថត selfie បានកប់ទៀតផងខ្នងខាងក្រោយវាជាចំណុចឈរលេចធ្លោចេញខ្លាំងតែខ្លួនផ្លាស្ទិកនិងរុន micro USB វាក៏ជាចំណុចលេចចូលវិញខ្លះផងដែរ vivo S1 ជា smartphone ដែលខ្ញុំអាចណែនាំទៅដល់អ្នកប្រើដែលចង់បានទូរស័ព្ទមួយគ្រឿងធ្វើការបានត្រូវល្អលើមុខងារច្រើននិងមិនធ្វើឲ្យបែកធំធនាគាររបស់ខ្លួនខ្ញុំគិតថាអ្នកអាចផ្ដល់ឱកាសក្នុងការសាកលើ smartphone នេះបានអរគុណអ្នកទាំងអស់គ្នាសម្រាប់ការទស្សនាដោយរដងបើចូលចិត្តកុំភ្លេចចុច like និងផ្ដល់យោបល់សរសេរជា comment ឲ្យខ្ញុំដឹងផងសម្រាប់អ្នកមកថ្មីសូមមេត្តាចុច sub ដាក់កណ្ដឹងទៅដើម្បីទទួលបានវីដេអូមុនគេហើយខ្ញុំនឹងនិយាយទៅកាន់អ្នកទាំងអស់គ្នានៅវីដេអូក្រោយទៀត